គុណបាទប្រិមិត្តទស្សនិកជនយើងចូលសំណួររបស់ប្រិមិត្តទៀតដោយសារថាវគ្គនេះជាវគ្គបញ្ចប់ហើយបាទអស់សិមុំនៅសល់ប៉ុន្មានសំណួរខ្ញុំមានសំណួរមួយគាត់សួរថាបើសិនប្រសិនបើទីផ្សារដែលយើងនាំចេញផលិតផលរបស់យើងទៅក្រៅស្រុកហ្នឹងយើងពឹងផ្អែកទៅលើទីផ្សារក្រៅស្រុកច្រើនជាងទីផ្សារក្នុងស្រុកអញ្ចឹងគាត់សួរថាតើក្នុងពេលបច្ចុប្បន្ននេះការនាំចេញផលិតផលរបស់យើងទៅទីផ្សារក្រៅស្រុកហ្នឹងដំណើរការទៅដល់ណាហើយយើងគិតថាទទួលបានជោគជ័យក្នុងកម្រិតណាហើយពីមជ្ឈដ្ឋានខាងក្រៅហ្នឹងចា៎អូខេសំដៅមកខ្ញុំហ៎ចាចាតែបើជួនបានជានឹងជាដូចថាកាលដែលខ្ញុំបានជួបប្រទេសហ្នឹងពលសប្តថ្ងៃក្រុមហ៊ុនខ្ញុំទាំងពីរ Conferel ហើយនិង PPM យើងហ្នឹងគឺការនាំចេញវាលើសលេងអាជីវកម្មយើងនៅក្នុងស្រុកលើសហើយកំណើននៃការនាំចេញហ្នឹងវាលឿនជាងក្នុងស្រុកដូច្នេះមានន័យថាពលទីផ្សារនៅក្រៅក្រៅវាច្រើនជាងធំជាងបើយើងនិយាយពីលក់នៅក្នុងស្រុកណាជាងហ្នឹងហើយអញ្ចឹងមានន័យថាបើសិនជាផលិតផលយើងនឹងគេទទួលស្គាល់មានគុណភាពអីត្រឹមត្រូវយើងអាចប្រកួតចែកជាមួយគេបានហើយកំណើនយើងវាអាចបានច្រើនបាទមិនអួតទេអានេះអាមេរិកណាអង្ញាណាអានេះអាមេរិកនេះសុទ្ធតែអាមេរិកនេះជាផ្កាអាមេរិកផ្កាអាមេរិកយកធ្វើតែផ្កាអាមេរិកទៀតបាទតែផ្កាអាមេរិកបាទបើវិច្ខ្ចប់ធននេះវាមិនចូលក្រៅប្រទេសអត់បានទៀតមិនដឹងទៅរកណាទេទៀតបាទតែគ្រាន់តែថាវាតល់ធ្វើរបៀបហ្នឹងមិនមែនគ្រាន់តែវិច្ខ្ចប់ទេគឺថាយើងមានប្រវេអន្តរជាតិប្រវេអន្តរជាតិយើងនៅមានមើលទៀតបាទបាទមើលជួយអញ្ចឹងយើងអាចធ្វើបាននេះជាផលិតផលរបស់ខ្មែរណាទេណាបាទផលិតផលរបស់ខ្មែរបាទអោះឥឡូវឆ្លើយសំណួរបាទប្រិមិត្តមានដំណើរការល្អណាដូចខ្ញុំជំរាបជូនអញ្ចឹងគឺថាយើងមានសង្ឃឹមច្រើនហើយយើងអាចនឹងធ្វើទៅបានពីដើមខ្មែរយើងពីដើមខ្ញុំសប្តាហ៍ថ្ងៃខ្ញុំទៅសេនេហ្គាល់នៅខ្ញុំញ៉ាំបាយគេដាក់អង្គរខ្មែរប៉ុន្តែខ្ញុំសួរអង្គរនឹងពិតមកខ្មែរមែនមែនទេមកពីថៃពីព្រោះពីដើមហ្នឹងគឺសេនេហ្គាល់ហ្នឹងគេទទួលស្គាល់គេឲ្យតម្លៃអញ្ចឹងអង្គរហ្នឹងគេហៅអង្គរខ្មែរបាទគេស្គាល់ខ្មែរគេហៅអង្គរខ្មែរប៉ុន្តែឥឡូវហ្នឹងយើងក៏បាត់នេះហ្នឹងហើយអាមេរិកខ្មែរហ្នឹងក៏ប្រយ័ត្នដែរប្រយ័ត្នណាអាមេរិកយើងនេះអាមេរិកយើងនេះណាកាលពី4 5ឆ្នាំយើង1គីឡូយើងលក់តែ2 3រៀលទេបាទឥឡូវយើងលក់នៅក្រៅពី200ទៅ300ដុល្លារវ៉ាបាទលក់ទៅក្រៅពីហើយមិនគ្រប់ទៅឲ្យគេទៀតណាអញ្ចឹងយើងមានលទ្ធភាពយើងមានលទ្ធភាពប៉ុន្តែបញ្ហាគុណភាពយើងត្រូវទៅធ្វើម៉េចដើម្បីដោះស្រាយទាំងអស់គ្នានេះយើងនិយាយមិញហ្នឹងគឺថារីករដ្ឋសម្បាលលោកជួយខ្លាំងណាស់ប៉ុន្តែបញ្ហាវាបញ្ហាអនុវត្តទោះបីការនាំចេញក៏ដោយការក៏ដោយគឺថាយើងមានការស្ទះដោយសារតែចំណាត់ការយកឧទាហរណ៍ដូចជាកន្លែងខ្ញុំនេះហ្នឹងខ្ញុំកំពុងធ្វើជារោងសិប្បកម្មមួយដើម្បីវិច្ឆប់ណាវិច្ឆប់អាមេរិកយើងហ្នឹងអញ្ចឹងយើងត្រូវការភ្លើងត្រូវការយើងត្រូវការភ្លើងបាទយើងត្រូវការភ្លើងអញ្ចឹងឬក៏ខ្ញុំធ្វើភ្លើងខ្លួនឯងឬខ្ញុំបន្តដល់ខ្ញុំបន្តយើងឃើញនៅភ្លើងគឺជារបស់រដ្ឋប៉ុន្តែនៅខេត្តយើងចែកទៅឲ្យឯកជនអញ្ចឹងទំនាក់ទំនងនោះវាពិបាកវាពិបាកអញ្ចឹងវាធ្វើឲ្យតម្លៃភ្លើងយើងតែថ្លៃរួចទៅហើយហ្នឹងតម្លៃប្រើប្រាស់ហើយថែមនឹងតម្លៃសេវាកម្មនឹងទៅទៀតយើងរតនារួចអញ្ចឹងបានថាក្នុងហ្នឹងវាតោះតែមាននយោបាយជាតិមួយជា task force មួយគឺថានយោបាយជាតិមួយក្នុងផ្នែកផលិតផ្នែកកែច្នៃនិងផ្នែកទីផ្សារនឹងតលតែដោះស្រាយទាំង3នឹងជាមួយគ្នាព្រមគ្នាពលរាងដូចជាយើងរត់បណ្ណៈគ្នាអញ្ចឹងបើសិនជាមួយរត់មួយអត់រត់ទៅមួយវាស្ទះវិញតដែលនឹងតលដោះស្រាយនឹងបញ្ហាធំបំផុតគឺការអនុវត្តនៅគោលបំណងរបស់រាជរដ្ឋាភិបាលនឹងពីព្រោះរាជរដ្ឋាភិបាលពីលើដល់ក្រោមមកពីលើមកដល់ក្រោមវាបញ្ហាវាស្ទះត្រង់ឡើងនេះហើយមិនមែនរឿងដូចជាខុសរឿងអីឬរឿងនៅផ្នត់កំណត់យើងពុំទាន់យល់ថានឹងជាគ្រោះថ្នាក់ក្នុងការដែលធ្វើឲ្យស្ទះដំណើរការកែច្នៃប្រឌិតកសិកម្មនឹងពីពួកអីវាស្ទះទៅខាងក្រោមហើយដល់អញ្ចឹងតែយកលោកត្រូវតែហ៊ាននេះខូចបាទនេះអញ្ចឹងតែយកលោកត្រូវទៅទីសមរភូមិនឹងទៀតហ្នឹងហើយវាតាមពុតនោះវាមកពីកដាលហ្នឹងហ្នឹងហើយអូខេយល់អរគុណអោះសំណួរមួយទៀតចាសំណួរដោយសារម៉ោងសល់តិចដែរមិនដឹងថាអាយដំទាំងពីរនឹងឆ្លើយអស់ហ่าទេតែសំណួរគាត់សំណួរចាចាដោយសំណួររបស់គាត់ហ្នឹងគាត់សួរថាចេះស្ដាប់អាយដំនិយាយទៅពាក់ព័ន្ធទៅនឹងគេហៅថាផែនការរបស់រាជរដ្ឋាភិបាលដូចជាសភាពពាណិជ្ជកម្មនៅក្នុងការជួយទៅដល់វិស័យកសិកម្មហ្នឹងគឺមានច្រើនមែនទែនហើយបើធ្វើបានហ្នឹងគឺប្រហែលជាជីវភាពរបស់កសិករខ្មែរហ្នឹងលែងពិបាកអីប៉ុន្តែគាត់ថាតើអា
ការគិតនឹងពេលណាទៅលេចចេញជារូបរាងហើយតើនឹងត្រូវប្រើរយៈពេលប្រមាណទើបយុទ្ធសាស្ត្រផែនការទាំងអស់នឹងបានផលពីព្រោះគាត់ថាបើតាមមើលមកវាគេហៅថាយូរពេលហើយដែលប្រជាកសិករខ្មែរនឹងតែងតែជួបបញ្ហានឹងពលគឺឲ្យតែធ្វើបានអីថោកដឹងអញ្ចឹងគាត់ថាតើនឹងប្រើពេលប្រមាណឆ្នាំទើបអ្វីដែលអាយដាមលើកឡើងនឹងវាចេញជារូបរាងហើយមួយទៀតពាក់ព័ន្ធទៅនឹងលោកអង្ញាផងដែរគាត់ថាសួរថាដើមដំបូងមូលហេតុអីទើបជំរុញឲ្យលោកអង្ញាចាប់ផ្ដើមកែច្នៃផលិតផលកសិផលខ្មែរទៅជាអ្វីដែលសុទ្ធតែមានគុណភាពហើយអាចរហូតដល់ឈានទៅដល់ទីផ្សារអឺរ៉ុបទៅទៀតអញ្ចឹងគាត់ចង់ដឹងថានៅពេលដែលធ្វើនឹងជួបប្រទេសការលំបាកអីឬក៏អត់ហើយតើមានការគ្រប់គ្រងពីខាងរដ្ឋាភិបាលឬក៏ស្ថាប័នពាក់ព័ន្ធណានៅក្នុងការជំរុញឲ្យលោកអង្ញាធ្វើរឿងហ្នឹងហើយតបទៅខាងរដ្ឋាភិបាលវិញតើរហូតមកទល់ពេលនេះបានជំរុញទៅដល់អាជីវកម្មប្រភេទនេះហ្នឹងច្រើនប៉ុណ្ណាហើយចា៎អូខេបាទខ្ញុំសូមថ្លែងមុនបាទថ្លែងមុនទៅចង់បញ្ចប់បាទអញ្ចឹងយើងបញ្ញាជំរុញនៃការនាំចេញតាមពិតទៅរដ្ឋាភិបាលបានជំរុញច្បាប់មួយហើយ CDC ជំរុញគេហៅអនុវត្តលើកទឹកចិត្តគេហៅឧស្សាហកម្មឆ្នាំ2015-2025ហើយយើងកំពុងច្បាប់នឹងធ្វើហើយកម្ពុជាកំពុងតែធ្វើ platform វាដើម្បីធ្វើថាយើង process ចាប់ដើមពីណាទៅណាហើយនៅក្នុងនោះយើងបានធ្វើឲ្យមានគេហៅបង្កើតជាគប់អន្តរក្រសួងទាំងអស់ពាក់ព័ន្ធនឹងការនាំចេញហើយអ្វីដែលយើងឧបសគ្គកន្លងមកយើងបន្ទោសអ្នកណាក៏ថាមិនបានដែរព្រោះដោយសារបញ្ហាច្បាប់អញ្ចឹងការនាំចេញវាមាន 3-4 តលីកោទី1យើងត្រូវពង្រឹងធ្វើម៉េចឲ្យថ្លៃផលិតនេះថោកសិនព្រោះសពថ្ងៃយើងដឹងថាការផលិតយើងថ្លៃជាងគេមូលហេតុនៃផលិតគឺមានច្រើនព្រោះយើងត្រូវយល់ថាអញ្ចឹងរបស់ដែលផលិតបានមានតែលោកប្រចាំបណ្ឌិតដែលគាត់ធ្វើខ្លួនឯងដែលផលិតផលនៅក្នុងស្រុកឯងក្រៅពីនេះផលិតផលដែលនាំចូលហ្នឹងគឺខ្លះគឺយើងធ្វើអត់បានហ្មងផលិតផលហ្នឹងបើយើងនាំវត្ថុធាតុដើមយកមកកែច្នៃគឺធ្វើអត់បានទេអញ្ចឹងយើងនាំកែច្នៃនាំចេញគឺមានតែឱកាសមួយគឺកសិកម្មតែប្រទេសគេគេធ្វើអីក៏បានដែរព្រោះដោយសារប្រទេសគេគេអាចផលិតបានគេអារ៉ូម៉េតេរីនឹងវត្ថុទាំងហ្នឹងផលិតបានច្រើនមែនទែនយើងផលិតបានតែកសិកម្មមួយមុខទេក៏ប៉ុន្តែយើងអត់ទាន់មានលទ្ធភាពក្នុងការកែច្នៃហើយអាការកែច្នៃនៃការនាំចេញវាមានមូលហេតុផលវិទៀតបញ្ហាច្បាប់យើងមើលច្បាប់ប្រទេសដែលយើងត្រូវផ្គត់ផ្គង់សពថ្ងៃនេះប្រទេសកម្ពុជាកំពុងតែផលិតច្បាប់ខ្លួនឯងដោយសារផលិតច្បាប់ខ្លួនឯងនឹងមិនទាន់គ្រប់លក្ខណៈនៅឡើយផងទេកំពុងតែផលិតប្រចាំខែប្រចាំឆ្នាំផលិតច្បាប់បានយើងមើលទៅច្បាប់បាកូតទំនិញដែលគេឲ្យនាំប្រទេសចេញពេលនេះយើងក៏ប្រទូរដ្ឋាភិបាលការព្រោះនៅក្នុងប្រទេសដែលនាំទំនិញចូលហ្នឹងណាគេមានច្បាប់គេមានលេខកូដប្រគេទំនិញហ្នឹងខ្លាំងណាស់យើងត្រូវស្វែងយល់ពីច្បាប់ហ្នឹងហើយថ្មីថ្មីនេះខ្ញុំជំរាបព័ត៌មានល្អមួយទៀតតាមរយៈអាដាមហ៊ុនម៉ាណែតអាដាមប៉ាន់សរស័កអាដាមអ៊ុចបរិទ្ធថ្ងៃទី29នេះយើងប្រជុំទៀតហើយយើងបង្កើតសមាគមគេហៅទីប្រឹក្សាសិទ្ធិវិនិច្ឆ័យកម្ពុជាក្រៅប្រទេសដើម្បីជំរុញការនាំចេញពេលដែលខ្ញុំទៅធ្វើ trade mission នៅជាមួយអាដាមហ៊ុនម៉ាណែតនៅអាមេរិកហ្នឹងនៅកាណាដាហ្នឹងយើងឃើញឧបសគ្គអំពីអ្នកគ្នាយើងនៅក្រៅប្រទេសដើម្បីជួយដោះស្រាយអំពីបញ្ហាដែលនាំចូលប្រទេសគេអត់បានអញ្ចឹងយើងបានបង្កើតគេហៅវិនិច្ឆ័យកម្មទីប្រឹក្សាវិនិច្ឆ័យកម្មក្រៅប្រទេសនឹងដើម្បីជំរុញនឹងថាអ្វីឧបសគ្គនឹងយើងជួយគ្នាបាទអញ្ចឹងបានថាងាកមកវិញសួរថាអាឧបសគ្គដែលនាំចេញមនុស្សនឹងវាមានអីខ្លះមិនតែរដ្ឋាភិបាលមុខទេរដ្ឋាភិបាលលោកមានសិទ្ធិក្នុងការមានលទ្ធភាពក្នុងការរកដៃគូនៅក្រៅប្រទេសក៏ប៉ុន្តែខ្ញុំនិយាយត្រង់ដល់ខ្លួនឯងព្រោះយើងជាអ្នករត់ទទួលទានដែររឿងខ្លះវាកើតចេញតែពីខ្លួនយើងឯងរដ្ឋាភិបាលសិវិកម្មការជាបានចាប់ដៃគូឲ្យហើយក៏ប៉ុន្តែខ្លួនឯងមិនមានលទ្ធភាពចាប់ដៃគូនោះឯបានដោយសារអីផ្នែកធនធានមនុស្សផ្នែកទីផ្សារដែលយើងក៏ខ្សោយខ្លួនឯងខាងក្រុមហ៊ុនក្នុងស្រុកហ្នឹងហើយទី2លទ្ធភាពដែលចាប់ដៃគូបានយើងឃើញថាក្រុមហ៊ុនក្នុងស្រុកក៏មានជួបការលំបាកព្រោះយើងកន្លងមកយើងនិយាយពីការលំបាករវាងប្រទេសនិងប្រទេសហើយយើងច្រើនតែដាក់កំហុសទៅលើរដ្ឋាភិបាលប៉ុន្តែនឹងក្នុងនឹងវិស័យឯកជនក៏ត្រូវមើលខ្លួនឯងដែរតើខ្លួនឯងមានធនធានមនុស្សគ្រប់គ្រាន់ហើយនៅហើយនៅក្នុងនេះខ្ញុំសូមនិយាយចុងក្រោយមួយម៉ាត់ដែលខ្ញុំរដ្ឋាភិបាល leading ដែលដាក់នៅក្នុង Facebook ខ្ញុំធ្វើ debate ខ្ញុំបានលេខ1ឆ្នាំទៅមិញហើយខែ10នេះយើងប្រកួត debate ទៀតដែរពាក់ព័ន្ធនឹង leadership ខ្ញុំនិយាយអំពីលទ្ធភាពក្នុងការតេទៀងអ្នកវិនិយោគមកប្រទេសកម្ពុជាតែសប្តាហ៍នេះយើងតេទៀងបានត្រឹមតែនៅក្នុងចាកាដេតាមពិតយើងចង់តេទៀងអ្នកដែលផលិតខាងអេឡិចត្រូនិកប៉ុន្តែសួរថាយើងដើម្បីតេទៀងអ្នកអេឡិចត្រូនិកដែលប្រាក់ខែខ្ពស់កាត់បន្ថយពួកមៃក្រេនហ្នឹងយើងត្រូវផលិតធនធានមនុស្សយើងបានន័យថាពួកឲ្យទៅជា skill labor បានន័យឲ្យទៅជាកម្មករជំនាញអានេះដែលយើងត្រូវការបំផុតអញ្ចឹងយើងត្រូវប្រដោះបញ្ហាហ្នឹងអញ្ចឹងសប្តាហ៍នេះរងចាក់បើសិនជាដាក់មកស្រុកខ្មែរណាបើតែមានការលើកទឹកចិត្តដាក់ច្រើនក៏គ្មានធនធានមនុស្សដែរអញ្ចឹងយើងត្រូវប្រត់ធនធានមនុស្សខ្ញុំជំរាបលោកឆៃយ៉ាថាខ្ញុំថតនៅក្នុងទូរស័ព្ទរបស់ខ្ញុំគ្រាន់តែខ្ញុំនិយាយបញ្ហាហ្នឹងលោករដ្ឋាភិបាលផុសពី 5:00 ល្ងាច
នឹងបើយើងបរឹងអា transformation នឹងបរឹងអាការកាយឆ្នៃនឹងយើងបរឹងធនធានមនុស្សនឹងហ្នឹងខ្ញុំនិយាយហ្នឹងគាត់ប្រហោះពីល្ងាចមកបន្តប់យុគលោកលោកឆាតយ៉ាងគេបញ្យូ speak របស់ខ្ញុំប្រហែល 240,000 អ្នកជាង view speak របស់ខ្ញុំនិយាយពីរឿង unscalable ហើយនឹង scalable ហ្នឹងឯងអញ្ចឹងបានថាយើងត្រូវការប្រហោះបរាធនធានមនុស្សជាបន្តបាទអរគុណអស់សំពេល2នាទីជូនអង្ញាព្រោះមានសំណួរថាការសម្រេចចិត្តឲ្យធ្វើអញ្ចឹងឲ្យមានការគ្រប់គ្រងពីរាជរដ្ឋាភិបាលប៉ុណ្ណាដែរខ្ញុំដែលមកប្រទេសកម្ពុជាយើងនេះខ្ញុំមានគោលបំណង2នឹងច្បាស់ណាស់ដែលលោកឆាយាដឹងហើយគឺថាទី1ខាងផ្នែកឆ្នាំពេទ្យដែលជាមុខវិជ្ជារបស់ខ្ញុំហើយឆ្នាំពេទ្យនេះគឺយើងឆ្លើយតបទាំងទីផ្សារក្នុងស្រុកផងដំណើរការក្នុងស្រុកផងនៅក្នុងគីណាល់នឹងហ្នឹងឯងគីណាល់នេះដែលជាតាមទូរស័ព្ទ60ហើយគីណាល់នឹងPPM នឹងហើយបន្តមកទៀតធំបំផុតទីយើងជាប្រទេសកសិកម្មយើងឃើញហើយសិង្ហបុរីមានអីគេមានសមុទ្រអញ្ចឹងគេគេធ្វើសមុទ្រធ្វើផែនដីម្ដងយើងត្រូវតែធ្វើម៉េចកែឆ្នៃម៉េចពីកសិផលរបស់យើងនោះហ្នឹងហើយហើយយើងដឹងហើយដូចជាលោកមនីវ៉ាន់គាត់និយាយហ្នឹងគឺថាយើងមានការខ្វះខាតការខ្វះខាតហ្នឹងមិនមែនអាចធ្វើភ្លាមបានភ្លាមទេយើងបង្រៀនអ្នកបាញ់តែ3ម៉ោងតែ3ខែទេបើយើងបង្រៀនអ្នកដែលកសាងហ្នឹងត្រូវការ20 30ឆ្នាំអញ្ចឹងហើយត្រូវការពេលហើយយើងអត់ត្រូវការចាំទេអញ្ចឹងអ្នកដែលមានគំនិតកាយឆ្នៃនឹងយើងត្រូវជួយគាត់មិនមែនជួយលួយជួយអីទេគឺកុំធ្វើឲ្យស្ទះកិច្ចការគាត់បាទត្រូវហ្នឹងហើយហើយបើលេងភ្លើងនៅស្រុកវៀតណាមគេលក់គេ400ហើយយើងថែមបីបងទៅអស់យើងចិត្ត2 3000យើងទៅធ្វើម៉េចធ្វើមិនឆ្នះគេទេធ្វើមិនឆ្នះគេទេហើយអានឹងតម្លៃបំរៃបន្ថែមនឹងគឺតម្លៃសេវាចុះឡើងអីកើតនឹងគឺរដ្ឋាភិបាលអត់ដឹងទេហ្នឹងហើយអានឹងដែលយើងសភាពនៃកម្មយើងចូលឲ្យជ្រៅក្នុងនឹងដែលយើងបើយើងមិនដោះស្រាយនឹងចេញទេវាអត់មានការនេះនឹងទេអញ្ចឹងហើយគឺថាឧបសគ្គធំនឹងគឺរដ្ឋាភិបាលលោកជួយលោកឲ្យប៉ុន្តែលោកមិនដឹងទាំងអស់នោះទេហើយសភាពនៃកម្មយើងនៅជាមួយនឹងប្រជាពលរដ្ឋមួយអ្នករត់ទួលទៀតនឹងជួយធ្វើម៉េចដោះស្រាយបញ្ហានេះបាទបាទអូខេបាទអរគុណបាទចប់ហើយនៅទីណាហើយក៏ខ្ញុំបាទសង្ឃឹមថាបានច្រើនគួរសមហើយអ្វីដែលជាផុសតាមបង្ហាញនេះគឺថាយើងធ្វើបាននៅក្នុងប្រទេសរបស់យើងក៏តែក៏សំខាន់លើផ្លូវចិត្តរបស់អ្នកបកកើតនឹងដែរបាទហើយខ្ញុំស្គាល់លោកជាមិត្តគាត់មានគេហៅថាឆន្ទៈណាម្នាក់តែជួបលំបាកយើងបានពឹងមកខាងសភាពនៃកម្មឲ្យជួយរត់ផងហើយក៏កំពុងតែធ្វើដែរណាទីណាហើយសង្ឃឹមថាក្រោយពីមេឃភ្លៀងបាទមេឃនឹងស្រឡះល្អក្រោយពីភ្លៀងមេឃនឹងស្រឡះល្អទាំងអស់គ្នានេះទេសូមឲ្យមានក្តីសង្ឃឹមបាទជាមួយគ្នាអរគុណយើងសូមគោរពលាត្រឹមតែប៉ុណ្ណេះអរគុណបាទអរគុណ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 ប្រិយមិត្តទូទាជនសូមសន្យាជួបវិញនៅសប្តាហ៍ក្រោយទៀតនៅក្នុងកម្មវិធីសន្និបាតនៃការប្រទេសនេះយើងសូមអរគុណសូមគោរពលាសូមអរគុណទៀត